ដល់ជំនួយសុខភាពលើការ design ផលិតកម្មជីវចលបង្កើត website គ្រប់គ្រង Facebook page និងផលិតហ្គេមទូរស័ព្ទ iOS និង Android